ดาราจำเรียงស្រីល្បីឈ្មោះផនស្រីខួចកាន់តែស្រស់ស្អាតជាមួយស្បែកដ៏សរខ្ចីរបស់នាងក្រោយដាក់ប៉ុន្មានសន្លឹកនេះជឿជាក់ថាប្រិយមិត្តជាច្រើនពិតជាបានដឹងពីសមត្ថភាពរបស់ដារាចម្រៀងកញ្ញាផនស្រីខួចរួចមកហើយថានាងគឺជាដារាចម្រៀងស្រីមួយរូបដែលមានសម្លេងពីធម្មជាតិពីរោះផ្អែមស្រទន់និងមានទឹកដមខ្លាំងណាស់នៅពេលដែលនាងច្រៀងម្ដងម្ដងធ្វើឲ្យអ្នកស្ដាប់នោះគ្នាស្លងអារម្មណ៍តាមអស់ហើយរីឯចំណុចពិស
កមិនត្រឹមតែជាតារាចម្រៀងស្រីមួយរូបដែលច្រៀងពីរោះម្យ៉ាងនោះទេកញ្ញាផនស្រីខួយក៏ជាតារាចម្រៀងស្រីម្នាក់ដែលមានមន្តស្នេហ៍ផងដែរសម្រាប់របស់នាងគឺស្អាតខ្លាំងជាពិសេសនៅពេលតែងខ្លួនម្ដងម្ដងមើលទៅស្អាតស្អាតមើលទៅស្រស់ស្អាតនិងលេចធ្លោគួរឲ្យស្រឡាញ់មែនទែនជាស្ដែងនៅកាលពីពេលថ្មីថ្មីនេះផនស្រីខួយបានបង្ហោះរូបថតជាច្រើនសន្លឹកចេញពីប្រទេសថៃដែលបានតែងខ្លួនយ៉ាងសិចស៊ីថតរូបភាពបង្អួតសម្រាប់របស់នាងលើសន្តាគារអមជាមួយនឹងទេសភាពឆ្នេរសមុទ្រដ៏ស្រស់ត្រកាលផងដែរនោះមើលទៅផនស្រីខួយស្រស់ស្អាតខ្លាំងនិងគួរឲ្យទាក់ទាញណាស់Don't wanna sleep in, cause I got something to prove. I gotta take what I hate and finally make a move. I think of you and